បាទជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវយើងមករៀនបកប្រែកាសែតភាសាអង់គ្លេសទាំងអស់គ្នាហើយកាសែតនេះមានចំណងជើងមួយគឺ Pauline Dismissed Sensational Kids ពលនេះបានច្រានចោលករណីការចាប់ចម្រិតដែលគួរឲ្យភ្ញាក់ផ្អើលតែនេះគឺកាសែតខ្មែរថែមពេញថ្ងៃទី10ខែសីហាឆ្នាំ2018ឥឡូវមុននឹងទៅដល់ការបកប្រែអត្ថបទកាសែតយើងនឹងសិក្សាពាក្យមួយចំនួនបាទពាក្យទី1គឺពាក្យ sensational ដែលមានន័យថាគួរឲ្យភ្ញាក់ផ្អើលបាទគេអាចនិយាយថា amazing ឬថ្ងៃមុនយើងបានឃើញពាក្យនឹងគឺពាក្យ puzzling បាទមានន័យស្មើគ្នា scandalous ដែលអាស្រូវ fiction ការប្រឌិត fabricate កុហកនិយាយបំភ្លើសឬប្រឌិត two string មានន័យថាចងឬក៏ជាប់ដែលអាចស្មើពាក្យថា fasten ឬក៏ link បាទតែបើជា noun គឺប្រែថាចំណងឬខ្សែតែយើងនឹងឃើញនៅក្នុងអត្ថបទរបស់យើងគឺ strang បាទមកវិភាគ to be strang គឺថាតែរៀបចំទុកជាមុនឬក៏រៀបចំឲ្យតាក់ទងបាទ be arranged in a long line cast doubt ស្មើនឹងពាក្យ suspect មានន័យថាមន្ទិលសង្ស័យ to determine មានន័យថាកំណត់តាំងចិត្តឬកំណត់ឬសន្និដ្ឋានបាទវាអាចស្មើនឹងពាក្យ control design ប្រែថាសម្រេចចិត្តឬសម្រេចថាណា regulate direct និង rule បាទ to confiscate ស្មើនឹងពាក្យ seize ដែលមានន័យថារឹបអូសឬប្រមូលវត្ថុតាប្រមូលបានTo take action on ឬ to take action upon to take a measure take step takes initiative do something មានន័យថាចាត់វិធានការហើយពាក្យចុងក្រោយគឺ capture ដែលមានន័យជាភាសាអង់គ្លេសថា a person that catches or confines another មានន័យថាអ្នកចាប់គេឬក៏អ្នកឃុំឃាំងគេโอเคឥឡូវយើងនឹងទៅមើលអត្ថបទកាសែតទាំងអស់គ្នាបាទ Police dismiss sensational kidnapping Police ច្រានចោលករណីចាប់ជំរិតដែលគួរឲ្យភ្ញាក់ផ្អើលមួយ Dongkao District Police yesterday said that the story of a young high school student kidnapped by Chinese nationals.Dragged and confined in a room with 10 others is pure fiction sung by the girl to hide the sending of her motorbike from her father ក្នុងនេះយើងមានពាក្យចម្លែកខ្លះទៀតដែរហើយពាក្យនោះគឺមាន pure fiction pure fiction បានន័យថាការប្រឌិតដែលសុទ្ធសាធតែម្ដងយើងថាយើងតែនិយាយថាការកុហកសុទ្ធសាធហ្មងបាទអញ្ចឹង QR នេះយើងតែឃើញនៅតាមដបទឹកសុទ្ធគេដាក់ QR drinking water ឬទឹកបរិសុទ្ធ
ហ្នឹងពាក្យហ្នឹងប្រែថាបរិសុទ្ធចំណាយឥឡូវយើងអាចបកប្រែកសែតជាគ្នាទាំងអស់គ្នាមើលបាទនគរបាលខណ្ឌដង្កោកាលពីម្សិលមិញបាននិយាយថារឿងរ៉ាវសិស្សវិទ្យាល័យដែលត្រូវបានគេចាប់ចម្រិតដោយជនជាតិចិនបង្ខំឲ្យប្រើថ្នាំញៀននិងបានឃុំឃាំងនៅក្នុងបន្ទប់មួយជាមួយនឹងជនរងគ្រោះប្រតី10នាក់ទៀតនោះគឺជារឿងប្រឌិតសុខសាន្តហើយដែលរៀបចំដោយមេញស្រីដើម្បីលាក់បាំងឪពុករបស់នាងពីការលក់ម៉ូតូរបស់នាងបាទនឹងគេថាវាជារឿងប្រឌិតវាអាចស៊ើបអង្កេតឃើញដឹងបាទជាងមើលបន្តទៀត On Monday សុវត្ថិណាក្លែម his 18-year-old daughter Sum Dawin had just returned home after being kidnapped and managing to escape បាទកាលពីថ្ងៃច័ន្ទសុវត្ថិណាបានអះអាងថាកូនស្រីអាយុ18ឆ្នាំរបស់គាត់មូសុំដាវីនទើបតែបានពលត្រឡប់មកផ្ទះវិញបន្ទាប់ពីត្រូវបានគេចាប់ចម្រិតហើយនឹងបានរត់ជាយាមរត់ពីខ្លួន Police on Tuesday cast doubt on the story and said it was being investigated further តែកាលពីថ្ងៃអង្គារនគរបាលបានសង្ស័យទៅលើរឿងនេះហើយបាននិយាយថាវាកំពុងត្រូវបានស៊ើបអង្កេតបន្ថែមស៊ើបអង្កេតបន្ថែមតទៀត Noted head out the Dongkao district serious crime department said yesterday that investigators questioned the girl at her home in Prisol commune and determined the kidnapping story was not true ចឹងនៅក្នុងនេះយើងឃើញពាក្យថ្មីទៀតគឺពាក្យ serious crime department serious មានន័យថាធ្ងន់ធ្ងរ crime នោះមានន័យថាព្រមបតនហើយ department មានន័យថាផ្នែកបាទចឹងនៅក្នុងនេះយើងមើលយើងបកបញ្ចូលគ្នាបាទហើយយើងឃើញពាក្យ determine មួយដែលយើងបានរៀនសិក្សាពីខាងដើមមិញហ្នឹងចឹងនៅទឹកប្រធានផ្នែកព្រំបន្ទាន់កម្រិតងុនខណ្ឌដង្កោបាននិយាយកាលពីម្សិលមិញថាអ្នកស៊ើបអង្កេត investigator បានសាកសួរមេស្រីនៅផ្ទះរបស់នាងក្នុងសង្កាត់ព្រៃសហើយបានកំណត់ថាឬក៏បានសម្រេចថាករណីរឿងរ៉ាវនៃការចាប់ចម្រិតគឺមិនពិតប្រាកដនោះទេបាទបន្តទៀត He said the girl fabricated the story of her she sold her motorbike disappeared for 3 days and spent the money ជាមួយ fabricate យើងបានរៀនមិញហើយគឺប្រែថាប្រឌិតដែរគាត់បាននិយាយថាក្មេងស្រីនោះបានប្រឌិតសាច់រឿងបន្ទាប់ពីនាងបានលុបម៉ូតូរបស់ខ្លួនហើយគេចខ្លួនបាត់រយៈពេល3ថ្ងៃនឹងចាយលុយអស់ The
The story told by her father is to a fiction, he said. The truth is she stole her bike and spent the money. តើបាននិយាយទៀតថារឿងរ៉ាវដែលបរិយាយឬក៏រៀបរាប់ដោយឪពុករបស់នាងគឺជារឿងប្រឌិតសុទ្ធសាធរឿងពិតគឺនាងបានលក់ម៉ូតូហើយបានចាយលុយអស់ We already confiscated the bike and we are holding it in order to investigate further យើងបានរឹបអូសយកម៉ូតូរួចរាល់ហើយ confiscate រឹបអូសហើយយើងកំពុងរក្សាទុកវាដើម្បីធ្វើការស៊ើបអង្កេតបន្ថែមយើង confiscate ទីឃើញរឹបអូសហូលពេលនេះទុកកាន់ប៉ុន្តែក្នុងអត្តន័យកសែតនេះគឺថារក្សាទុកហើយ in order នេះមានន័យថាដើម្បីដើម្បីអីដើម្បីស៊ើបអង្កេតបន្ថែមអូខេយើងបន្តទៅទៀត We still don't knowWhat sort of action we will taken upon her and her father because we are now investigating the case further, Mr. Tit Edit. ជាមកពីក្រោយទៅមុនគឺ Mr. Tit Edit ណាលោកទឹកបានបន្ថែមទៀតថាយើងនៅមិនទាន់ដឹងថាតើត្រូវចាត់វិធានការយ៉ាងដូចម្ដេចចំពោះនាងនិងឪពុករបស់នាងនោះទេពីព្រោះឥឡូវនេះយើងកំពុងទៅធ្វើការស៊ើបអង្កេតទៅលើករណីនេះបន្ថែម Neither Miss Darwin nor her father could be reached for comment yesterday ថ្ងៃនេះយើងបកជាការបដិសេធដោយសារយើងឃើញពាក្យ neither និង structure វិញ neither ចុចចុច nor បាទបែរថាទាំងបាទទាំងនោះគឺក្នុងនៃបដិសេធឥឡូវយើងបកទាំងអស់នេះហើយពាក្យ could be rich for comment បើយើងបកជាគ្នាមិនបដិសេធយើងបកថាសុំអាចត្រូវបានសុំការអធិប្បាយប៉ុន្តែពេលនេះយើងត្រូវបកអញ្ចឹងវិញទាំងកញ្ញាដាវីនទាំងឪពុករបស់នាងពុំអាចសុំការអធិប្បាយបានទេកាលពីម្សិលមិញបាទreading document signed by the police yesterday confirmed that Miss Darwin sold her bike at Lucky Motorcycle Shop for $500 on Friday last week. ពីឃើញពាក្យ reading document មានន័យថាឯកសារលក់ដូរឬក៏យើងថាសំបុត្រលក់ដូរហ្នឹងណាហើយ confirm មានន័យថាអះអាងអញ្ចឹងសម្បត្តិលោកដូឬក៏ឯកសារលោកដូដែលបានបង្ហាញដោយប៉ូលីសកាលពីម្សិលមិញបញ្ជាក់ថាឬបង្ហាញថាកញ្ញាដាវីនបានលក់ម៉ូតូរបស់នាងពិតប្រាកដមែននៅហាងម៉ូតូមួយឈ្មោះថាហាងសំណាងមកហាងលក់ម៉ូតូសំណាងឬក៏យើងបាច់បោកប្រែទៅទីគឺនៅហាង Lucky Motorcycle Shop ក្នុងតម្លៃ$500កាលពីថ្ងៃណាកាលពីថ្ងៃសុក្រសប្តាហ៍មុនបាទកាលពីសុក្រសប្តាហ៍មុនបន្តទៅទៀត On Monday Mr. Watana told the media that he had picked up his daughter in Bangkok Kong to commune after escape her captor warning the police should investigate the case
find the other victim ជាងយើងឃើញពាក្យហ្នឹងទៀតណា pick up គឺមានន័យថា pick somebody up ហ្នឹងគឺមានន័យថាទៅដឹកឬទៅទទួលណាបាទកាលពីថ្ងៃច័ន្ទលោកវឌ្ឍនាបានប្រាប់សារព័ត៌មានថាគាត់បានទៅដឹកកូនស្រីរបស់គាត់នៅសង្កាត់បង្កាយកង2បន្ទាប់ពីនាងបានរត់គេចពីអ្នកចាប់ប្រព័ន្ធនាង warning យើងចេញប្រែថាព្រមានក៏បានយើងប្រែថាប្រាប់បានន័យថាស្នើសុំក៏បានដែរប៉ុន្តែក្នុងនេះអាចថាព្រមានដែរហើយបានព្រមានទៅដល់ប៉ូលីសឬក៏ស្នើសុំទៅដល់ប៉ូលីសគួរតែធ្វើការស៊ើបអង្កេតទៅលើករណីនេះដើម្បីស្វែងរកជនរងគ្រោះដតីទៀតបាទ The kidnapper were Chinese and the girl were kept in a dark place to claim My daughter managed to escape while they were being transported to a different location ទៅយើងបកប៉ុណ្ណឹងសិនវិញយើងបកពីត្រង់ណាមុនវិញមើលខេបមកពីពាក្យ keep គឺនេះជាខ្ទង់ទី3ហើយជាទម្រង់ passive ប្រែថារក្សាឬលាក់ទុកនឹងប៉ុន្តែក្នុងនេះយើងថា companion បាទវិញមើលវិញថា next kidnapper អ្នកចាប់ចម្រិតគឺជាជនជាតិចិនហើយក្មេងស្រីត្រូវបានឃុំឃាំងនៅក្នុងទីកន្លែងងងឹតមួយត្រូវអះអាងកូនស្រីរបស់ខ្ញុំបានព្យាយាមរត់គេចខ្លួនខណៈវ៉ាលខណៈដែលពួកគេកំពុងត្រូវដឹកជញ្ជូនទៅកាន់ទីតាំងមួយផ្សេងទៀត A different location ទីតាំងមួយផ្សេងទៀត When she escaped ទៅពេលដែលនាងបានរត់គេច She called my phone នាងបានទូរស័ព្ទមកខ្ញុំ And I picked her upin បង្កេងកង2ខំញុំហើយខ្ញុំបានទៅដឹកនាងនៅសង្កាត់បង្កេងកង2បាទអញ្ចឹងនៅក្នុងហ្នឹងគេគ្រាន់តែរំលឹកហើយលើកនឹងដកស្រង់សម្ដីរបស់លោកវឌ្ឍនាហ្នឹងតឡើងវិញ